ជាទស្សនីជនជាទីមេត្រីនាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជានិងនាយករដ្ឋមន្ត្រីនៃប្រទេសម៉ាឡេស៊ីបានឯកភាពគ្នានៅក្នុងការជំរុញការធ្វើពាណិជ្ជកម្មនិងការវិនិយោគរវាងប្រទេសទាំងពីរឱ្យកាន់តែខ្លាំងឡើងថែមទៀតការឯកភាពគ្នានេះគឺបានធ្វើឡើងនៅក្នុងឱកាសដែលសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានបំពេញទស្សនកិច្ចផ្លូវការទៅកាន់ប្រទេសម៉ាឡេស៊ីនៅថ្ងៃទី27ខែកុម្ភៈឆ្នាំ2024នេះ តាមកិច្ចប្រជុំទ្វេភាគីក្នុងឱកាសនៃដំណើរទស្សនកិច្ចផ្លូវការនៅប្រទេសម៉ាឡេស៊ីសម្តេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជានិងលោកអាន់វ៉ាអ៊ីប្រាហ៊ីមនាយករដ្ឋមន្ត្រីម៉ាឡេស៊ីបានមើលឃើញដូចគ្នាពីសារៈសំខាន់នៃការធ្វើពាណិជ្ជកម្មនិងពាណិជ្ជរបៀងប្រទេសទាំងពីរដើម្បីជំរុញសេដ្ឋកិច្ចសម្តេចធិបតីហ៊ុនម៉ាណែតបានបង្ហាញលើការកសាងកិច្ចសម្កောថាពាណិជ្ជកម្មទ្វេភាគីរវាងកម្ពុជានិងម៉ាឡេស៊ីមាននិន្នាការកើនឡើងប៉ុន្តែនៅមានវិស័យដែលមានសក្តានុពលជាច្រើនមិនទាន់បាន រងភាពជាដៃគូសេដ្ឋកិច្ចនៅឡើយក្នុងន័យនេះសម្ដេចធិបតីបានស្នើម៉ាឡេស៊ីពិចារណាការបង្កើតគណៈកម្មាធិការពាណិជ្ជកម្មរួមគ្នាដើម្បីជំរុញការធ្វើពាណិជ្ជកម្មលោកអាន់វ៉ាបានលើកឡើងថាកម្ពុជានិងម៉ាឡេស៊ីមានសក្តានុពលខ្ពស់លើការធ្វើពាណិជ្ជកម្មប្រេងដូងដឹកអង្កលលោកបានបញ្ជាក់ថាក្រសួងពាណិជ្ជកម្មកម្ពុជានិងម៉ាឡេស៊ីនឹងបង្កើតវេទិកាជជែកពិភាក្សាដើម្បីដោះស្រាយនូវបញ្ហាប្រឈមនិងស្វែងរកដំណោះស្រាយនានាសម្រាប់ធ្វើឲ្យពាណិជ្ជកម្មនឹងទេសចរណ៍កាន់តែល្អប្រសើរ លោកអាន់វ៉ាបានមើលឃើញផងដែរអំពីទូននីតិរបស់ស្ថាប័នកយប្រទេសទាំងពីរជួយសំរួលការផ្លាស់ប្ដូរទំនិញបើតាមលោកអាន់វ៉ាបានឲ្យដឹងថាស្ថាប័នកយនៃប្រទេសទាំងពីរបានចាប់ផ្ដើមពិភាក្សាកំណត់ប្ដូរផ្ដំនៃការចោះអនុសរណៈរវាងស្ថាប័នកយឲ្យក្រុងបញ្ចាំនៅក្នុងពេលឆាប់ឆាប់ខាងមុខនេះពាក់ព័ន្ធទៅនឹងការវេនយោវិញលោកអាន់វ៉ាបានបង្ហាញដល់ការកាត់សម្គាល់ចំពោះការវិវត្តយ៉ាងលឿនហួសការរំពឹងទុកលើកិច្ចការចរចាពាក់ព័ន្ធទៅនឹងសន្តិសុខស្បៀងការស្រាវជ្រាវកិច្ កាវេនីយោឧស្សាហកម្មអាហារហាឡាលធម្មពលក៏កាត់ឡើងវិញនឹងឧស្សាហកម្មបច្ចេកវិទ្យាខ្ពស់រួមទាំង EV និង AI លោកអាន់វ៉ារំពឹងថានឹងមានកាវេនីយោកាន់តែច្រើននៅក្នុងប្រទេសកម្ពុជានិងពីកម្ពុជាទៅកាន់ម៉ាឡេស៊ីដើម្បីចម្រាញ់កាវេនីយោនឹងការធ្វើពាណិជ្ជកម្មរវាងប្រទេសទាំងពីរសម្តេចធិបតីហ៊ុនម៉ាណែតនិងលោកអាន់វ៉ាបានមើលឃើញអំពីការដើរតួនាទីដ៏សំខាន់របស់វិស័យឯកជនពាក់ព័ន្ធនឹងការធ្វើពាណិជ្ជកម្មនិងវេនីយោនេះលោកអាន់វ៉ាក៏បានសម្តែងនូវការសាទរចំពោះ ចោអនុសរណៈយោគយល់ស្ដីពីកិច្ចសហប្រតិបត្តិការជំរុញនវានុវត្តហេរានវត្ថុនិងប្រព័ន្ធទូទាត់សងប្រាក់រវាងធនីកាជាតិនៅកម្ពុជានិងធនីកាកណ្ដាលម៉ាឡេស៊ីលោកអានវ៉ាបានបញ្ជាក់ថាប្រទេសម៉ាឡេស៊ីបានធ្វើរួចហើយជាមួយប្រទេសថៃនិងចិនសម្រាប់លោកអានវ៉ាតាមរយៈកិច្ចសហប្រតិបត្តិការនេះនឹងជួយកាត់បន្ថយបន្ទោយបន្តុកនៃការពឹងផ្អែកតែលើប្រាក់ដុល្លារអាមេរិក ບໍລິរី메콩ឡែនបងប្រចាំខែចាប់ពី400ដុល្លារឡើងតទៅບໍລິរី메콩ឡែនផ្ដល់ជីវិតរីករាយនិងជោគជ័យនៅទីនេះ